ពេញផ្នែកទេណាបើអ្នកខ្លះក៏ថាស្វាយអីហ្នឹងពួកលើកន្លែងតែជញ្ជាំងក្នុងយើងជាគ្រូចែកទេអាចមើលឃើញផ្សេងនៅក្រុមហ្នឹងអាចប្រៃបងអីចឹងមកបាទសូមពិតសិនបាទស្មាក់ខ្ញុំនៅតែភ្នំពេញក្រោនដោយសារគេអាចលេងបានគ្រប់ប្រភេទនៃការប្រយុទ្ធទាំងការការពារបបកសេសិនបើយើងទៅប្រេះហ្មងមានន័យថាយើងចាយកម្លាំងអត់ប្រយោជន៍មែនទែនជាមួយនឹងភ្នំពេញក្រោនហើយបើយើងទៅប្រេះខ្លាំង គឺឡាញ់ឌីហ្វេនរបស់យើងមិនអាចគ្រប់គ្រងបានទេគេនឹងលេងពីក្រោយខ្នងហើយក្រកបាល់គេរហូតបានពីណាកាគឺភាគច្រើនគឺបាល់ពីក្រោយມັນខុសពីក្រកបាល់ទី2ដែល TV Army រកបានពីអង្គរថៃក៏គឺផ្លេបីហាយឌីហ្វេនអញ្ចឹងកន្លែងនេះមួយគិតថាក្រោនជាក្រុមខ្លាំងប៉ូសេសិនរបស់គេគឺទាញយើងដើម្បីឲ្យមានស្ប៉េសពីក្រោយហើយបើយើងទៅប្រេសគេយើងគួរថ្នាក់ហើយបើនិយាយអំពីការគ្រីអេតដែលគ្រីអេតក្រកបាល់ដែលក្រកចេញពីខាងទៀតគឺ ទាំងពើពន្ធវិធីទាំងមូស្លីមទាំងហាងឆ្វេងមានបារាំងមានមីឡាគឺគេមានគុណភាពនៃការក្រោះដល់គ្រោះថ្នាក់អញ្ចឹងគ្រប់ស្ថានភាពទាំងអស់បើឲ្យប្រៀបធៀបទៅបើជាមួយស្វាយរៀងខ្ញុំគិតថាស្វាយរៀងអាចថានៅមានមជ្ឈត់ដោយសារតែប្រើប្រាស់គុណភាពហាប់ប៊ឺអញ្ចឹងសម្រាប់ finishing ក្របបាល់តាមរយៈការក្រោះចេញពីខាងប៉ុន្តែបើឲ្យ possession បើឲ្យបាល់វាយបកអីគឺនៅក្រុមភ្នំពេញក្រោនអញ្ចឹងសម្រាប់ខ្ញុំរបស់ស្មោះត្រង់គឺភ្នំពេញក្រោននៅជាក្រុម favorite